បុរសចំណាស់ខាងលើម្នាក់នេះកំពុងតែជូតឥដ្ឋនៅក្នុងភោជនីយដ្ឋានទំនើបមួយកំឡុងពេលដែលគាត់កំពុងតែជូតស្រាប់តែគាត់ជូតប៉ះចំស្បែកជើងអ្នកចំនួនម្នាក់ភ្លាមនោះបុរសដែលជាអ្នកចំនួនក្រោកឡើងហើយបានស្រែកលឺៗថាណែតាកញ្ចាស់ឈួតមែនលោកឯងមិនដឹងអត់ថាស្បែកជើងរបស់ខ្ញុំណាមានតម្លៃប៉ុណ្ណានោះគឺវាមានតម្លៃថ្លៃជាងប្រាក់ខែលោកឯងដល់ទៅមួយឆ្នាំឯណោះលើបែបនេះហើយភ្ញៀវនៅក្នុងហាងម្នាក់ម្នាក់នាំគ្នាមើលទៅគាត់អ៊ំប្រុសបានតបទៅកាន់បុរសម្នាក់នោះវិញថាឲ្យខ្ញុំសុំទោសផងលោកប៉ុន្តែបុរសអ្នកចំនួននោះណាមិនសុខចិត្តនោះទេគាត់នៅចង់បង្ករឿងក៏អត់ចង់បញ្ចប់រឿងហ្នឹងទេគាត់បានទាមទារឲ្យហៅ manager ដែលគ្រប់គ្រងហាងនៅហ្នឹងចេញមកជួបគាត់នៅពេលដែលអ្នកគ្រប់គ្រងហាងបានមកដល់គាត់បាននិយាយទៅកាន់អ្នកគ្រប់គ្រងថាណែលោកមិនបានជាលោកឲ្យមនុស្សចាស់ញីញ័របែបហ្នឹងមកធ្វើការនៅក្នុងភោជនីយដ្ឋានទំនើបបែបហ្នឹងអញ្ចឹងដឹងអត់ថាតាចាស់ម្នាក់ហ្នឹងបានបំផ្លាញបរិយាកាសរីករាយនៅក្នុងហាងអស់ហើយលោកអញបញ្ញាប្រឈប់គាត់ភ្លាមទៅ manager បានសម្លឹងទៅកាន់អ៊ំប្រុសរួចឆ្លើយតបនឹងអ្នកចំនួនវិញថាអធិស្ឋានលោកខ្ញុំខ្លាចតែខ្ញុំមិនអាចធ្វើតាមអ្វីដែលលោកចង់បាននោះទេបុរសអ្នកចំនួនបានសោចហើយនិយាយថាស្អីមិនអាចធ្វើបានត្រឹមតាចាស់ម្នាក់ហ្នឹងប្រឈប់អត់បានទេមែនទេលោកអញដឹងអត់ថាខ្ញុំជាណាគេ manager ក៏បានឆ្លើយតបបាទលោកចុះលោកដឹងដែរទេថាអ៊ំប្រុសម្នាក់ហ្នឹងគាត់ជានរណាឥឡូវចាំស្ដាប់ខ្ញុំឲ្យច្បាស់ណាអ៊ំប្រុសចំណាស់ម្នាក់ដែលឈរនៅមុខលោកនឹងហើយគឺជាម្ចាស់ភោជនីយដ្ឋានមួយនេះនិង42កន្លែងទៀតដែលស្ថិតក្រោមការគ្រប់គ្រងរបស់គាត់ជារៀងរាល់ខែមានតែមួយថ្ងៃទេគាត់តែងតែមកជូតឥដ្ឋនៅក្នុងភោជនីយដ្ឋានរបស់ខ្លួនដើម្បីរំលឹកនិងទុកជាការចងចាំក្នុងថ្ងៃដែលគាត់ចាប់ផ្ដើមបើកហាងនេះដំបូងម្លេះនិងសង្កេតពីចរិតមនុស្សដែលមើលឃើញគាត់ក្នុងផ្លូវមិនល្អដូចជាលោកឯងនេះហើយលើបែបនេះភ្លាមមនុស្សពេញហាងស្រែកវ៉ាវគ្រប់គ្នាហ្មងហើយអាប៉ែ businessman ហ្នឹងឡើងផ្លឹកនិយាយអីអត់ចេញទេភ្លាមនោះម្ចាស់ហាងបានដាក់ប្រដាប់ជូតឥដ្ឋចុះហើយមើលមុខបុរសម្នាក់នោះរួចនិយាយថាលុយរបស់លោកខ្ញុំស្វាគមន៍មកកាន់ភោជនីយដ្ឋានរបស់ខ្ញុំប៉ុន្តែអត្តចរិតខុសខើរបស់លោកមិនអាចចូលមកភោជនីយដ្ឋានរបស់ខ្ញុំបានទៀតនោះទេអញ្ចឹងសូមលោកជួយទៅគិតលុយរួចចាក់ចេញចុះហើយនេះក៏ជាអាហារចុងក្រោយមួយពេលរបស់លោកដែរដែលញ៉ាំនៅក្នុងភោជនីយដ្ឋានរបស់ខ្ញុំមួយនេះលោកមានលុយខ្ញុំទទួលស្គាល់តែរបៀបដែលលោកប្រព្រឹត្តមកកាន់មនុស្សចាស់ដែលជូតឥដ្ឋម្នាក់នេះវាពិតជាហួសហេតុណាស់ហើយវាក៏មិនស័ក្តិសមនឹងចំណេះជំនាញរបស់លោកដែរបងប្អូនទាំងអស់គ្នាឃើញអត់ថាហើយកុំឲ្យមើលមនុស្សតែសម្បកក្រៅណាហើយមានបានល្មមល្មមណាកុំមើលងាយគេអីមនុស្សហ่ะមិនសំខាន់លើមានលុយមិនមានលុយទេសំខាន់បំផុតគឺលើអត្តចរិតជាពិសេសមាត់មនុស្សហ្នឹងហ្មងមានលុយមានបានតិចតួចមើលងាយអ្នកដែលនៅពីក្រោមប៉ុន្តែអត់ដឹងថាអ្នកដែលនៅពីក្រោមហ្នឹងឯងគឺជាអ្នកដែលមានលុយជាងគាត់ទៀតថាអ្នកមានខ្លះណាមើលងាយគេតែអ្នកខ្លះទៀតណាអត់មានផងនឹងខូចមាត់ដែរអញ្ចឹងឯងបានថាធ្វើជាមនុស្សហ่ะកុំឲ្យខូចមាត់ពេក។